សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍កម្មមករៀនភាសាចិនជាមួយនឹង Kevin នៅក្នុងថ្ងៃនេះយើងនឹងរៀនរាប់លេខពីលេខ1ដល់លេខ5ខ្ញុំសូមធ្វើការអានសូមស្ដាប់ដោយយកចិត្តទុកដាក់អ៊ីសូមធ្វើការអានតាមខ្ញុំអ៊ីលេខ2សូមអានតាមខ្ញុំលេខ3សានសូមអានតាមខ្ញុំសានលេខ4សឺសូមអានតាមខ្ញុំសឺលេខ5អ៊ូសូមអានតាមខ្ញុំអ៊ូខ្ញុំមិនមែនជាគ្រូបង្រៀនភាសាចិននោះទេខ្ញុំគ្រាន់តែចង់ចែករំលែកនៅអ្វីដែលខ្ញុំចេះតែប៉ុណ្ណោះប្រសិនបើអ្នកទាំងអស់គ្នាមានបញ្ហាតាក់ទងជាមួយនឹងការរៀនភាសាចិនសូមធ្វើការ comment នៅខាងក្រោមវីដេអូមួយនេះហើយខ្ញុំនឹងព្យាយាមឆ្លើយតបទៅអ្នកវិញនៅរៀងរាល់ចុងសប្តាហ៍សំណាងល្អជួបគ្នានៅវីដេអូក្រោយ